ជំរាបសួរពុកម៉ែបងប្អូនពូដែលជួយចិត្តចិញ្ចឹមគោទាំងអស់គ្នាថ្ងៃនេះខ្ញុំអត់បានទៅមើលគោនៅអេស្ត្រាទេគឺខ្ញុំដើរកំសាន្តជាមួយនឹងគ្រួសារប៉ុន្តែឃើញគោចាប់អារម្មណ៍មែនទែនបងប្អូនអើយមើលនេះតែស្គមមកដូចគោពូអោក្រហមសោះហើយមានក្របីមួយនោះក្របីភឿបងប្អូនឃើញអត់សំបីតែក្របីក៏មានភឿដែរអញ្ចឹងបងប្អូនអើយកំបាច់ទៅចិត្តទៅខ្លាមអីនេះក្របីទេសភាពស្អាតដល់បងប្អូនកន្លែងនេះបើសិនយើងមើលគោហើយយើងអង្គុយលេងយកខ្យល់អាកាសអីណាជីកកូនទំពាំងយកទៅស្លប្រហើរអីឆ្ងាញ់ណាបងប្អូនណាទេសភាពស្រុកស្រែជនបទមានតែប៉ុណ្ណឹងឯងជាមួយនឹងគោក្របីនេះធ្វើអត់មើលទៅអត់ស៊ីស្មើគេស្អាតតែបងប្អូនទេសភាពដូចជាគំនូរមួយអញ្ចឹងខ្ញុំឆ្លាញ់មែនតែនតែម្ដងនេះម្ចាស់គាត់មកហើយមកដឹកក្របីគាត់ហើយធ្វើដំណើរតាមផ្លូវឲ្យតែឃើញគោឃើញក្របីហ្នឹងនិយាយថាតបអារម្មណ៍ដែរមិនបានទេនេះក្នុងភូមិនេះសិតតែគោបងប្អូនអើយហើយអមដោយទេសភាពភ្នំស្អាតខ្លាំងណាស់បងប្អូនតែដើរលេងមែនតែនឹកឃើញតែគោខ្លួនឯងនៅផ្ទះហើយមើលនេះគោតាមភូមិតាមស្រុកនេះនៅក្នុងបឹងនេះទឹករីអញ្ចឹងធៀងអត់ទាន់មានទឹកលិចដល់នេះអញ្ចឹងសិតតែគោគេចងលែងបងប្អូនមិនចងលែងឲ្យស៊ីតែម្ដងអ្នកដែលចូលចិត្តគោមិនឃើញគោស្រឡាញ់អញ្ចឹងមុខរបរដូនតារបស់យើងពីបុរាណមកគឺការចិញ្ចឹមគោហ្នឹងហើយចិញ្ចឹមគោអាចជួយដោះស្រាយជីវភាពអាចជួយពេលកូនរៀនខ្វះខាតអីលក់មួយទៅអញ្ចឹងណាបងប្អូនមើលចុះមួយទៀតអាចយកមកដាក់ស្រែអីហ្នឹងអាចបោះវាហើយមើលគោនេះញ៉ាំតែតែឡើងស្គមបើសិនជាបាននៅដៃពូអោក្រហមវិញមិនដឹងយ៉ាងណាទេគោនេះនៅក្បែរផ្ទះខ្ញុំដែរខ្ញុំមានលុយអីចង់ទិញយកទាំងអស់វាទៅចិញ្ចឹមឲ្យមិនមានគោមកហើយពេលខ្ញុំទៅមើលគោអញ្ចឹងក៏ចង់ឡើងត្រឡប់មកវិញថ្ងៃនេះដែរក៏ចង់ឡើងមើលទៅបើសិនជាបានពូអោក្រហមវិញមិនដឹងយ៉ាងផាត់យ៉ាងណាទេដើមចេកផងស្មៅផងថ្នោតផងមួយថ្ងៃមកគ្នាឡើងស្គមហ្មងគោនេះងាយបំពន់ណាបើសិនយើងយកទៅចិញ្ចឹមថែទាំដល់វិញនឹងទៅលក់យ៉ាងណាទេបងប្អូនណាទាំងគោបើយើងចិញ្ចឹមថែទាំដល់ណាគោខ្លះ2ឆ្នាំមួយគោខ្លះ1ឆ្នាំមួយតែបើសិនជានៅស្គមអញ្ចឹងអាច3ឆ្នាំមួយយើងចិញ្ចឹមទៅខាតដែលអត់សូវខ្សែគោណាព្រោះអីមកចងគ្នាទៅនៅនឹងស្មៅស៊ីឡើងទុកអស់ហើយនេះមានមួយអមចាប់ដើមដុះហើយដើមឆ្នាំនេះទេសភាពតុបតែមានតែប៉ុណ្្នឹងដែរអរគុណបងប្អូនសូមចាំទស្សនាវីដេអូក្រោយៗទៀតណាអរគុណ